ហើយម៉េចមើលបដាពេលមាត់បដាចឹងអត់គុំជាតិនេះ ឆេញ ឆេញពីណា ឆេញអាហេងវាចូល ហេចូលម៉េច មានលុយទិញស៊ីណែទិញឲ្យគេស៊ី អេស្នេហាគេចឹងហី តែខ្ញុំវាឆេញពេកបងបើសវ៉ានឃ្លៀនសវ៉ានប្រាប់ខ្ញុំហ៎ ទៅទៅប្រាប់យើង ចុះបើថនមួយគ្នាឃ្លៀនអីប្រាប់ទិញញ៉ាំទាំងអស់គ្នា អឺចុះបើទិញមកគេមិនញ៉ាំគិតម៉េច ញ៉ាំតែឯងទៅទៅបាក់គិតអីច្រើនហ្មងតែសុំផ្ដាំទៅអាហេងហើយទុកលុយចាយណៃហើយគេមានលុយចាយហើយបើគេអត់លុយគេយកលុយឯងចាយហើយយកអត់អាហេង សង្ស័យសង្ស័យតើស្អែកហេងមកពុតពួនទៀតហ៎ អត់បានតែឆេញពេកឆេញងងលឺ ឆេញពីណាឆេញអាហេងក៏ឆេញក៏បាន ឆេញអាហេងសវ៉ាន់អីទេសវ៉ាន់ខ្ញុំទិញឲ្យក៏បានដែរ អូយើងស្ម័គ្រចិត្តទិញឲ្យគេហើយសំខាន់គេយកអត់ អត់យកខ្ញុំញ៉ាំខ្លួនឯង បានទេណាគ្រាន់តែលើថាក្រាស់ឈើសោះថ្មីយកនេះទិញផ្លែឈើជាប់មកកត្រកយកមកសួរសុខទុក្ខក្រាស់ថាយកចិត្តយកថ្លើមគេដល់ហើយហើយហ៊ានទៅលេងគេដល់ផ្ទះទៀតមិនទេតើអ្នកគ្នាហើយបើក្នុងរឿងហ្នឹងតួខ្ញុំត្រូវស្រឡាញ់តួប្រុសអញ្ចឹងមិនខំស្ដែងធ្វើមនុស្សទន់ភ្លន់សុភាពរៀបសារយកចិត្តគេហ្នឹងហើយហ្វានហ្វានណាគ្រាន់តែឃើញតួខ្ញុំចេញមកពឹបគេទាយដឹងដល់សាច់រឿងទាំងអនាគតទៀតឆ្លាតឆ្លាតសាហាវមើលរឿងនេះចប់អាចទៅដាក់កំប៉ុងជើងធុកធ្វើគ្រូទាយបានហើយមកខាងនេះវិញចាំមើលមើលខំយកចិត្តប៉ុណ្្នឹងឯងតួប្រុសគេមកស្រឡាញ់យើងវិញអត់ថាគេអត់ស្រឡាញ់វិញទេអាពាក្យ pretty always win ហ្នឹងគ្មាននៅក្នុងសាច់រឿងស្អប់ពិភពលើយើងទេចា អាយ៉ាយ៉ាអ្នកនរគ្នាប្រកាសជាឆ្ងល់ថាអត់ថៃបានផលិតមកដល់មុខផ្ទះបន្តិចទេអ្នកនរគ្នាដឹងហើយគឺថាពេលនេះមីងមកប្តឹងខ្ញុំអីអ្នកនរគ្នាជួយខ្ញុំផងមិនដែរឡើយក្តីសុកអ្នកមើលនៅរឿងស្អប់ចំពប់លើយើងមិនសមហិញចេញមួយថ្ងៃពីរភាគដូចខ្ញុំថាអញ្ចឹងអ្នកនរគ្នាឲ្យតែអ្នកនរគ្នាគ្រប់ត្រមួយថ្ងៃបីភាគក៏បង្រុនអាចចេញបានដែរតែចាំសួរតួសិនហើយសារតួយើងខ្យល់ពីបីនេះឯណាខ្ញុំជឿហ្មងអ្នកនរគ្នាថាភាគនេះអ្នកនរគ្នាមើលហើយគឺថាសប្បាយចិត្តដោយសារតែពីរអ្នកម៉ែកូនខ្ញុំចប់កតាមពិតទៅខ្ញុំអត់ចង់ធ្វើអាក្រក់ទេអ្នកនរគ្នាប៉ុន្តែធ្វើមិនបង្រុនឲ្យខ្ញុំធ្វើអាក្រក់រាល់ថ្ងៃខ្ញុំពីរអ្នកម៉ាក់ស្រាប់តែធွာហូបតែផ្កាឈូកទេអ្នកនរគ្នា អ្នកមីងអ្នកមីងដល់វាបណ្ដឹងទៅណា ពួកនេះសំតែនៅក្នុងគុកនេះហើយ អ្នកមីងអ្នកមីងបងអូយមីឈុកមីកាហាមីកាម៉ា ឥឡូវអ្នកទាំងអស់គ្នាចាំរងចាំមើលទាំងអស់គ្នាណាតិចទៀតលោតែពីរអ្នកម៉ែកូនខ្ញុំចេញពីគុកខូចលើសដើមអីគឺថាអើយរត់តែក្តៅហើយអ្នកទាំងអស់គ្នា អូយនិយាយមែនតើក៏ខ្ញុំសុំខ្លាចហ្មងតែថាឃើញវីដេអូម្នាក់ហេងនេះផុសគឺខ្ញុំសុំបិទសលេងដល់ពេលផ្អែមតន់ខ្លាំងពេកខ្ញុំពិបាកទទួលយកតើគ្នាវាថាវីដេអូគេហ្នឹងគឺគ្មានរៀបរាប់អីក្រៅពីរៀបរាប់ពីខ្ញុំនេះទេអាម៉េចអាម៉េចហ្នឹងគឺថាចាញ់ទៅតាមវីដេអូគេហ្នឹងអស់ហើយដឹងថាគេទុកក្នុងចិត្តលាក់ទុកអស់រយៈពេលជាយូរប៉ុណ្ណាទេឥឡូវនេះគឺគេនិយាយសរុបក្នុងវីដេអូគេហ្នឹងមកឥឡូវមិនបានខ្វាយច្រើនទេតើគ្នារៀបចំទៅថតទៀតទេនេះអូអញ្ចឹងទេតែរៀបចំទៅថតនឹងស្អីខ្លះហេកញ្ចប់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 ពេញហ្នឹងឥឡូវនេះគឺថាមុននឹងថតលាបក្រែមមួយសិនហមថតចាប់អះក្រែមម្ដងឃើញតួខ្ញុំអញ្ចឹងមែនប៉ុន្តែតែដាច់ទៅជាមួយនឹងក្រែមមកតើគ្នាដោយសារតែខ្ញុំគឺកំពុងអ្នកប្របីមាត់ បានណែងរកបងនៅស្រុកអត់ឃើញទេបងឡើងទៅពេញហើយបងទៅពេញហើយណា អើយមិនដែរទាំងអស់គ្នាភាក28ចេញហើយសែតអត់ចង់ក្រោយយើងមិនដូចពាក្យគេនិយាយថាស្រឡាញ់មនុស្សម្នាក់មិនបាច់ចាំបាច់នៅមួយគេរហូតក៏បានដែរសំខាន់តែគេមានក្តីសុខទៅបាន ខ្ញុំមិនដឹងថាទាំងអស់គ្នាមើលស៊ីនហ្នឹងទៅទឹកភ្នែកឬក៏អត់ទេណាប៉ុន្តែពេលដែលពួកខ្ញុំថតប្លង់ហ្នឹងគឺយំមែនតើដើម្បីបង្កើតទស្សនីយភាពដ៏ល្អមួយហ្នឹងឲ្យទាំងអស់គ្នាមើលទាំងក្រុមការងារខាងថតខាង editor ខាងសម្ដែងគឺខំប្រឹងទាំងអស់គ្នាហើយអ្នកខ្លះអត់បានល្ងុយហើយឈឺខ្យល់ទៀតពេលមកថតហើយឈឺនេះមិនមែនឈឺតែខ្ញុំទេអញ្ចឹងហើយចង់អរគុណទាំងអស់គ្នាខ្លាំងមែនតើសម្រាប់ការគាំទ្រនេះព្រោះ view ច្រើនណាស់ប៊ូមរឿងហ្នឹងអាប្លង់នៅក្នុងភាគ28ហ្នឹងយកមកសូវចេញទឹកភ្នែកច្រើនដែរតោះអាប្លង់មួយទៀតបានចេញទឹកភ្នែកច្រើនអាហ្នឹងអាលីងអាលោងហ្មងព្រោះដាក់ពេញកាឡា យំឡើងអស់ទឹកភ្នែកហើយមួយទៀតខ្ញុំយល់យល់អារម្មណ៍ទាំងអស់គ្នាថាចង់ឲ្យចេញរឿងឲ្យបានច្រើនឲ្យមាននីតិវែងអីអញ្ចឹងណាខ្ញុំអ្នកមើល K drama ខ្ញុំក៏យកអារម្មណ៍ហ្នឹងដែរ K drama មក episode 1ម៉ោងជាងពេលខ្លះនៅមិនទាន់អស់ចិត្តហ្នឹងឯងចិត្តតែមកតែយើង short film និយាយភាសារបស់ខ្លួនឯងទៀតស្រួលស្ដាប់ស្រួលយល់ពីណាគេមិនចង់ឲ្យរឿងចេញមកឲ្យបានវែងណាស់ទេខ្ញុំជឿថាសូម្បីតែ director ដឹកនាំរឿងហ្នឹងក៏គាត់ចង់ឲ្យរឿងហ្នឹងវែងដែរតែដោយសារតែយើងអត់សូវមានពេលវេលាច្រើនទេហើយជួបបញ្ហាអាកាសធាតុរឿងភ្លៀងផងហើយបើថាដំបូងក្រុមពួកខ្ញុំថតតែតែពេលថ្ងៃទេតែមួយពេលហ្នឹងឯងប៉ុន្តែឥឡូវសមុកបុកទាំងព្រឹកទាំងថ្ងៃហ្មង OK វីដេអូយើងក៏មានតែប៉ុណ្្នឹងនេះនឹងនិយាយអីដែរ និយាយឡើងមិនទីជាងឯងនឹងនិយាយអីដែរចាមានហ្មង អូយអាភាគអីគេនេះគ្រាន់បើកឲ្យវីដេអូមកចំមុខចំមាត់ពេញហ្នឹងឯងតែថាភាពមុនគេវាយខ្ញុំឡើងបែកមុខបែកមាត់វាយដល់សន្លប់អត់ដឹងខ្លួនហ្មងហើយសាច់កម្មស្អីទេខ្ញុំមកជួបអាប៉ែស្គួតនេះទៀតអូយលោកអើយលោកវាឲ្យខ្ញុំតមអីគេតមស៊ីគ្រាប់បែកតមស៊ីអីពេញហ្នឹងហើយកាន់ហួសចិត្តតមមិនឲ្យលោតលើផ្ទះរួចខ្ញុំនឹងស្គួតមែនលោតលើផ្ទះហ្នឹងនេះអាប៉ែតនេះវ៉ាតមម៉ាក់ម៉ាក់យើងអ្នកមិនបាច់ឈឺគេតមទេមិនចាំតែឈឺបានគេតមទេអាប៉ែតអើយហួសចិត្តមកអាប៉ែតនេះសង្ស័យទៅចេញពីមណ្ឌលកែប្រែនេះ កណ្ណាមកខ្វាក់មកនេះកណ្ណាមកនេះគេ ស្គាល់មីតែមើលស្គាល់មីអត់ តែមើលខ្មោចទឹកអត់ខ្មោចទឹក ចំណាប់អើយខ្ញុំនិយាយលេងណាខ្ញុំចង់និយាយថារឿងអាខ្វាក់ខ្វុនខ្ញុំធ្លាប់តែឃើញក្នុងសភៅណាថ្ងៃនេះខ្ញុំបានឃើញក្នុងជីវិតពិតជីវិតខ្ញុំពិតជាសំណាងមែនតើបាទនិយាយលេងណាអ្នកនរគ្នាពីអ្នកហ្នឹងគេដូរអំពូលអំពូលខូចហើយខ្ញុំនេះឈឺនៅក្នុងរឿងហើយតែខ្ជិលជាងតោខ្លួនឯងឲ្យគេដប់ហើយហ៊ានអង្គុយចិត្តអត់សឹកទេខ្លាញ់អ្នកនរគ្នាឃើញហើយ ship BL ហើយមុនថតរឿង BL ទៀតខ្ញុំបាទថត ចាប់បាត់ហើយតើគ្នាអើយដល់វគ្គរៀងកំសត់សេតតិចតិចឯណាសិស្សថ្មីចូលមកភ្លាមខ្ញុំនៅកលៀនជាងបាត់មិនទៅអស់មិត្តបាត់តែនេះតែចេញប្រហែលភាកហ្នឹងតើគ្នាគិតថាកំសត់សេតចានៅមានទៀតហ្នឹងត្រឹមតែជាការចាប់ផ្ដើមដំបូងឯងនៅមានថែមទៀតកាន់តែខ្លាំងលើសហ្នឹងហ្មងតើគ្នានឹកស្មានអត់ដល់គិតអត់ដល់ប្រោយឥឡូវនេះគឺថាព្យាយាមបុកថតខ្លាំងមែនតើដើម្បីឲ្យបានមួយថ្ងៃផុស2 PO ថាងើបតាំងពីព្រឹកថតមកអានោះថតតែថ្ងៃថ្ងៃឯងប៉ុន្តែឥឡូវហ្នឹងគឺថតតាំងព្រឹក។